កម្ពុជានិងជប៉ុនបានរំលឹកខួបលើកទី70នៃទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរដើម្បីលើកកម្ពស់ពីដៃគូយុទ្ធសាស្ត្រទៅជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនៅថ្ងៃអនាគតកិច្ចសហប្រណិប័តការរវាងប្រទេសទាំងពីរពិតជាមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ការផ្សារភ្ជាប់ក្នុងការពង្រឹងលើវិស័យកងទ័ពវិស័យដោះមីននិងវិស័យដទៃជាច្រើនទៀតការលើកឡើងនេះបន្ទាប់ពីបញ្ចប់កិច្ចប្រជុំរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាមួយនឹងភាគីប្រតិភូជប៉ុនដែលដឹកនាំដោយលោក Takei Shunsuke រដ្ឋលេខាធិការក្រសួងការបរទេសជប៉ុននិងលោកស្រី Minamino Yoko តារាចម្រៀងល្បីឈ្មោះរបស់ជប៉ុនចូលជួបសម្ដែងការគួសមនិងពិភាក្សាលើការងារមួយចំនួននៅវិមានសន្តិភាពពីម្សិលមិញអាដាម Eang Sophalleth បានប្រាប់អ្នកសារព័ត៌មានថាលោកហ៊ុនសែនបានរីករាយជាមួយនឹងទំនាក់ទំនងនិងកិច្ចសហប្រណិប័តការរវាងប្រទេសទាំងពីរហើយបានអរគុណដល់ជប៉ុនដែលបានលើកទឹកចិត្តឲ្យវិនិយោគិនមកវិនិយោគនៅកម្ពុជាលោកនាយករដ្ឋមន្ត្រីបានអរគុណជូនចំពោះដល់លោកស្រី Minamino ដែលបាននិពន្ធនិងសម្ដែងបទចម្រៀងអន្ធនូសម្រាប់ថ្ងៃស្អែកដែលជាបទចម្រៀងឆ្លុះបញ្ចាំងអំពីតថភាពរបស់កម្ពុជានៅអតីតកាលនិងការអភិវឌ្ឍរបស់កម្ពុជាលោកបន្តថាលោកថាកេសុនសាកេនឹងមានការចុះហត្ថលេខាលើលិខិតបដូសាស្ដីពីការផ្ដល់ហិរញ្ញប្បទានឥតសំណងរបស់ជប៉ុនដែលមានទឹកប្រាក់ចំនួន 30.6 លានដុល្លារអាមេរិកដើម្បីអនុវត្តគម្រោងពង្រីកប្រព័ន្ធផ្គត់ផ្គង់ទឹកស្អាតនៅខេត្តស្វាយរៀងនៅថ្ងៃទី24ខែកុម្ភៈឆ្នាំ2023កម្មវិធីនេះនឹងប្រព្រឹត្តទៅនៅទីស្ដីការក្រសួងការបរទេសជាមួយនឹងលោកប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសនិងកិច្ចសហប្រតិបត្តិការអន្តរជាតិកម្ពុជាលោក Eang Sophalleth បានបញ្ជាក់ពីលោកស្រី Minamino ដែលបានធ្វើដំណើរមកទស្សនកិច្ចមកកាន់កម្ពុជាចំនួន2លើកគឺកាលពីឆ្នាំ1989និងឆ្នាំ2013ហើយលោកស្រីត្រូវបានពលរដ្ឋកម្ពុជាទទួលស្វាគមន៍យ៉ាងកក់ក្តៅការស្វាគមន៍របស់ពលរដ្ឋកម្ពុជាបានជំរុញឲ្យលោកស្រីបាននិពន្ធនូវបទចម្រៀងនិងច្រៀងផ្ទាល់ចម្រៀងមួយបទដែលមានចំណងជើងថាអន្ធនូសម្រាប់ថ្ងៃស្អែកគឺជាការអធិប្បាយពីអតីតកាលកម្ពុជាលោកស្រីបានឃើញដល់ផ្ទាល់ពីដំណើរការនៃការអភិវឌ្ឍកម្ពុជាពីអតីតកាលជាពិសេសលោកស្រីបានជួបជាមួយនឹងក្មេងកំព្រានៅកម្ពុជាដែរក្នុងដំណើរទស្សនកិច្ចនេះលោកស្រីក៏មានគម្រោងទៅជួបកុមារកំព្រាកម្ពុជាដែលលោកស្រីធ្លាប់បានជួបកាលពីឆ្នាំ1989ផងដែរលោកស្រីក៏ត្រូវរដ្ឋាភិបាលទាំងពីរតែងតាំងជាឯកអគ្គរដ្ឋទូតសុឆន្ទៈសម្រាប់ខួបលើកទី70នៃចំណងមិត្តភាពរវាងកម្ពុជាជប៉ុនហើយលោកស្រីបន្តបដិញ្ញាចិត្តប្រឹងប្រែងជំរុញទំនាក់ទំនងរវាងប្រទេសទាំងពីរឲ្យកាន់តែល្អប្រសើរបន្តទៀត។